ណែមនុស្សប្រុសនិយាយមិនម៉ានេះណាទៅសើហ្មងស្រីស្រីគ្នាឯងណាអ្នកឲ្យសំណាងបានប្តីគេឲ្យដេកស៊ីចិញ្ចឹមកូនមើលកូននៅផ្ទះនិយាយពីសំណាងអូយសំណាងណាស់ភ្ញាក់ឡើងក្បាលមិនទាន់សិតទេចាចក្រានបាយណែបើគេមានលុយជួឈ្នួលមានអីជួអ្នកដាំបាយដាំទឹកដេកដល់ម៉ោង10ក៏បានដែរប៉ុន្តែវាមិនសម្បូរអ្នកដែលអាចផ្គត់ផ្គង់អញ្ចឹងខាទេចឹងគ្រាន់ងើបមកបាយទឹកកូនជូនកូនទៅសាលាងាកងាកបាយថ្ងៃត្រង់ងាកងាកជូនកូនមកវិញហើយជូនកូនទៅទៀតណាម៉ោងម៉ានហើយ2:10បាត់អធ្វើការអីលក់ដូរអនឡាញហ៎ OK ខតំណតំណងវិចខ្ចប់អីវ៉ាន់ជូនភ្ញៀវអាហ្នឹងចេះឆ្លៀតបានលក់ដូរខ្លះចុះបើខ្លះទៀតគាត់អត់ដឹងរកអីក៏អត់ទាន់បានដើមទុនសរសៃនៅខ្ចីកូនច្រើនដល់ថ្នាក់2 3រាល់ពេលឆ្លៀតមិនឃើញអាហ្នឹងគិតមិនណែជីវិតគេអាគេរស់មិនបានរស់អញ្ចឹងយើងកុំទៅដាក់ដោតគេខ្លាំងពេកអ្នកខ្លះគេឆ្លៀតបានក៏ឆ្លៀតទៅអ្នកខ្លះទៀតមិនបានទុកពេលឲ្យគ្នាសិនទៅមនុស្សវាមិនដែលដេកចាំអត់ទេតែហើយគេងើបទៅធ្វើអីឯងគ្រាន់ថាពេលវេលាវាអត់អំណោយផលឲ្យគ្នាហើយអ្នកឯងដឹងថាគេអត់ឈឺអីសោះកម្លាំងគ្នាពឹស100%ណែគេក៏ខ្សែខ្ចីគ្នាអស់ឈាមថងថ្លុកគ្រាប់ឈាមក្រហមក៏ធ្លាក់ដែរឲ្យគ្នារស់នៅឲ្យមានក្តីសុខកុំឲ្យមានសម្ពាធខ្លាំងពេកអាធ្វើការហត់នឿយបែកញើសក៏ខ្លះគ្មានប្រាក់ខែហើយមកត្រូវមាត់ញៀតថាឲ្យគ្នាអត់ដែរធ្វើអីអត់ចេះធ្វើអីទៀតអត់ដែរកើតកូនមែនបានថាឲ្យគេអញ្ចឹងហើយមិនបើខ្លួនឯងពិបាកវេទនា OK ប្តីមិនយកចិត្តទុកដាក់ខ្លួនឯងវេទនាមួយចំនួនហើយចង់ឲ្យអ្នកក្រោយហ្នឹងគេវេទនាដែរមែនចិត្តជាអៀតម៉េះឲ្យគ្នាសុខតិចអត់បានទេហើយវាមិនសុខអីណាស់ណាទេគ្រាន់តែថាយើងកុំដាក់សម្ពាធលើពាក្យសម្ដីមនុស្សហត់កាយបានណាតែបើហត់ចិត្តអត់បានទេវេទនាណារឿងផ្លូវចិត្តនេះសុខចិត្តហត់កាយអត់ចង់ឲ្យហត់ចិត្តទេហើយថ្ងៃហ្នឹងខ្ញុំអត់មានអីច្រើនទេខ្ញុំមានតែញោម3 4កញ្ចប់នឹងឯងគ្រាន់ថាខ្ញុំយកមកនេះលោពេកឃើញកញ្ចប់គេទូចទូចស្មានតែញ៉ាំអត់គ្រាន់ដល់ពេលញ៉ាំបានដឹងថាមកកញ្ចប់ហ្នឹងខ្ញុំញ៉ាំត្រីហ្នឹងអស់ទេញ៉ាំបោះតែពាក់កណ្ដាលជាមួយនឹងបន្លែទេហើយមនុស្សខ្ញុំខ្ញុំញ៉ាំច្រើនណាខ្ញុំមិនមែនញ៉ាំតិចតិចទេណាប៉ុន្តែសាច់ត្រីគេដាក់មកច្រើនឡើងពេញប្រអប់អញ្ចឹងហើយខ្ទាប់ជាមួយនឹងបន្លែគេដាក់ឲ្យមកត្រូវជាតិគ្នាគាត់ថាទឹកត្រីបែបផ្អែមផ្អែមវាមិនមែនលក្ខណៈដូចទឹកត្រីបុកទឹកត្រីកោះកុងអីយើងទេអានេះទឹកត្រីដូចរៀងផ្អែមរៀងស្រាលដែរញ៉ាំជាមួយនឹងខ្ទាប់ហ្នឹងណាហើយបើថាជ្រក់ជើងមាន់នេះអលក្ខណៈជាប្រភេទជ្រក់មួយបែបចឹងទៅណាអ្នកណាក៏ចូលចិត្តរសជាតិអីទិញប្រភេទនឹងញ៉ាំទៅបើខ្ញុំខ្ញុំចំណូលអាប្រភេទខ្មែរយើងវិញអឺម្ដេងជាមួយនឹងគល់ចក្រីក្រូចសើចអីអាហ្នឹងបើខ្ញុំចូលចិត្តហើយបើសម្រាប់ញោមនេះសាច់ច្រើនគេដាក់ត្រីឲ្យច្រើនខ្ញុំស្មានតែតិចតិចតែខ្ញុំខំកំងមកច្រើនខ្ញុំគិតថាញ៉ាំអត់គ្រាន់ណដល់ពេលឲ្យគ្មានទេញ៉ាំអត់អស់ទេញ៉ាំបានតែពាក់កណ្ដាលហ្នឹងនៅសល់ត្រីឡើងពាក់កណ្ដាលទៀត។